បាទសូមជម្រាបជូនបងប្អូនទាំងអស់បាទថ្ងៃនេះខ្ញុំធ្វើការបង្រៀនបងប្អូនទាំងអស់គ្នាអំពីការបង្កើត app នៅលើ iOS បាទអញ្ចឹងនៅក្នុងការបង្កើត app នៅលើ iOS ហ្នឹងខ្ញុំប្រើភាសាថ្មីគឺភាសា Swift បាទ Swift 3 Swift 4តាម version របស់វាអញ្ចឹងទៅបាទហើយក្នុងវីដេអូខ្លះក៏បង្រៀននៅ Objective C តែក្នុងវីដេអូតាពីពេលនេះទៅខ្ញុំបង្រៀន language Swiftបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្រៀនបងប្អូនទាំងអស់គ្នាអំពីផ្នែកសំខាន់របស់ Swift ឲ្យអស់បាទចាប់ឈានទៅដល់ការយានដល់ការគេឈានទៅដល់ការ design form design ឲ្យធ្វើ project នៅក្នុង app នៅលើ Xcode តែម្ដងតែនៅទីនេះខ្ញុំឥឡូវវាស្រួលធ្វើការ record screen ខ្ញុំ run play ground សិនបាទអញ្ចឹង introduction to Swift បាទអញ្ចឹងខ្ញុំមានមាតិការបស់ខ្ញុំបាទ content overview ថា Swift overview Swift concept understanding playground បាទ overview បាទនេះតកតងទៅនឹងប្រវត្តិរបស់ Swift បាទ Swift is a for new programming language by Swift និយាយរួមទៅវាគឺជាភាសាដែរដូចជាភាសា C#, ភាសា Java ឬភាសា C++ ហើយដែរបង្កើតឡើងនៅក្រុមហ៊ុន Apple ផ្ទាល់តែម្ដងមាន Apple Build តែខ្លួនគាត់តែម្ដងបាទហើយទៅបានប្រកាសឲ្យប្រើប្រាស់នៅឆ្នាំ2014បាទ2014នៅក្នុងសន្និសីទ WWDC បាទទី Swift នេះគឺជា language programming language ថ្មីមួយដែលបង្កើតឡើងដោយក្រុមហ៊ុន Apple Inc. បាទយើងអាចទៅ say វាដើម្បីបង្កើតនៅពួក iOS app និង OS X បាទពួក MacBook Mac Pro ហ្នឹងអេដាក់លើអញ្ចឹងណាបាទហើយវាមានមូលដ្ឋានគ្រឹះនឹងគឺ C ហើយនឹង Objective C បាទអញ្ចឹងនេះគឺជាប្រវត្តិរបស់តែដែលបង្កើតបាទក៏ដូចជាអ្នកបង្កើតកម្មវិធី Xcode ដែរបាទអញ្ចឹង the first public release of Swift was released in 2010ណា2010This letter took almost 4 years to come up with the first official version 2014 នេះគឺគាត់បានធ្វើការបង្កើតនៅ Swift programming នឹងឡើងបាទ What is Swift? Swift is a new programming language developed by Apple Inc. iOS, macOS, watchOS អាចសេអេបលើពពួកលក្ខណៈ watch ទៀតបាទ watchOS smart watch បាទThing many part of Swift will be available from experimental LMC and Objective C. បាទយើងមករៀន Swift យើងមាន concept Objective C វាស្រួលណាបាទ Swift make use of the safe programming pattern. Swift provide modern programming feature. Swift provide Objective C like syntax របស់វាគឺវា provide ដូច Objective C អញ្ចឹងបាទប្រហែល Swift is a fantastic way to write iOS and OS X app.Swift provides seamless access to existing CocoaPie framework. ចឹងវាមាន library មាន library មួយចំនួនដែលយើងត្រូវប្រើជាមួយនឹង Swift របស់យើងហ្នឹងបាទបាទមាន library ជាច្រើនបាទ What is iOS? បាទ iOS iOS មានន័យថាម៉េច iOS? iOS មានន័យថា iPhone OS វាជាប្រព័ន្ធប្រតិបត្តិការមួយដែលប្រើដាក់នៅលើ iPhone បាទមិនថាលើពួក iPhone គឺ iPadiPhone, iPad និង iPod បាទអញ្ចឹងមិនថា iPhone, iPad, iPod ទេបាទឬក៏លើពួកទូរទស្សន៍ពួក Apple TV បាទ iOS derived from OS X បាទ and make use of existing framework វាយកចេញពី OS ដែរបាទ iOS app are developed in Xcode using Objective C or Swift. In this course we concentrate on developing iOS app by using SwiftWhat will you need? តើយើងត្រូវការអីខ្លះបាទអញ្ចឹងដើម្បីរៀននៅចេះយើងត្រូវមានអីគេម៉ាស៊ីនមួយដែលដំណើរការនៅលើ OS X ថា version ចាប់ពី 10.8 ឡើងទៅ Intel ម៉ាស៊ីនណាបាទ Intel Mac បាទ A copy of Xcode ទីនឹងមាន IDE Xcode ហ្នឹងវាដូចជា IDE អញ្ចឹងវាជា IDE មួយដែលយើងទៅ say
C# មាន IDE មួយគឺ Visual Studio ណាចឹង Xcode ហ្នឹងគឺ ជា IDE មួយបាទរបស់ ក្រុមហ៊ុន Apple ហ្នឹងបាទយើង អាច share ជាមួយ Swift ឬក៏ share ឲ្យ Visual Studio អាស្រ័យ លើ ចិត្ត របស់ យើង បាទ You have to plan develop app for App Store បាទ តាក់ទង នឹង ការ បង្កើត app ហើយ យើង ចង់ យក app របស់ យើង ដាក់ លើ App Store ដើម្បី អាច ឲ្យ គេ អាច ធ្វើ ការ download នៅ app របស់ យើង បាន គឺ យើង ត្រូវ ធ្វើ ការ register account បាទ purchase account ទៅ ពេញ account មួយ ឆ្នាំ បង់ ប្រមាណ ឯ ប្រមាណ ចឹង ដែរ តាម ដឹង ដូច ជា ក្បែរ 100 ហ្នឹង បាទ Swift concept បាទ នេះ អត់ទេ ຈຶ່ງ ນີ້ គឺ ທີ່ life cycle ນັ້ນ ກໍ data SDLC ໄດ້ completing development life cycle ຍັງ ຕຽດຕອງ ມາດອລ playground ໂດຍສາແຕ່ ຍັງ ເປັນນີ້ ຍັງ ຮຽນ ຫມູ່ playground ສັ້ນ ບາດ ໃນ ປະມານ video ດະບົງ ຄື ຮຽນ ຫມູ່ playground ບາດ what is playground playground ມີໃນ ທໍາ playground playground is interactive work environment that us write code and see the result immediately ໃນໃນ ທາ playground នឹងគឺជា កន្លែង ដែល យើង អាច សរសេរ code ហើយ វា បញ្ចេញ នៅ លទ្ធផល ភ្លាមៗ ដោយ ស្វ័យ ប្រវត្តិ តែ ម្ដង មាន សរសេរ មិច ចេញ មក វា run ឲ្យ យើង automatic run តែ ម្ដង បាទ us change and make the code the result also change in real time លក្ខណៈ ជា real time បាទ យើង ចង់ ដូរ ចង់ អី ណា this mean that playground are a great way to learn and experience with Swift បាទ ចឹង នេះ ដើម្បី ធ្វើ ការ បង្កើត project ណា នឹង ចុច get started with playground តែ ខ្ញុំ ចាប់ ដើម ចូល run online តែ ម្ដង ទៅ ដោយសារ ខ្ញុំ នេះ ខ្ញុំ ខ្ញុំ ដាក់ ថា Swift online playground ណា ខ្ញុំ ចាប់ ដើម run Swift online playground បាទ ខ្ញុំ ដាក់ let play មក ខ្ញុំ ចាប់ ដើម run នៅ លើ នេះ តែ ម្ដង ហ៎ ហ៎ អញ្ចឹង យើង say hello world បាទ កន្លែង នេះ កន្លែង យើង say កន្លែង យើង run លទ្ធផល យើង ត្រូវ ដាក់ hello world ពេល យើង ចុច run ចេញ hello world បាទ ចេះ អនុគម print បាទ ប្រើ សម្រាប់ បង្ហាញ លើ អេក្រង់ បាទ ចេះ ឧទាហរណ៍ ថា ខ្ញុំ ប្រកាស variable 1 សិន ចុះ បាទ អញ្ចឹង ក្នុង ការ ប្រកាស variable នៅ ទី នេះ គឺ ខ្ញុំ ប្រើ គេ មាន 2 ប្រកាស variable លក្ខណៈ អាច ផ្លាស់ ប្ដូរ តម្លៃ បាន និង ប្រកាស variable លក្ខណៈ ជា ca define ba define user variable ចឹង ឧទាហរណ៍ ខ្ញុំ ដាក់ var a ស្មើ 10 បាទ ចឹង បញ្ចប់ decimal ក៏បាន អត់ ក៏ បាន ដែរ ក្នុង swift បាទ ចឹង ខ្ញុំ ចង់ យក 10 ទេ ឲ្យ វា បង្ហាញ មក hello world .clear 10 តែ ធ្វើ ម៉េច run ទៅ អត់ ទាន់ មាន ទេ ចឹង ខ្ញុំ ត្រូវ តត string បាទ តត string មក តត string ណែ ចឹង មក នេះ តត string ហើយ ជា មួយ នឹង variable a ខ្ញុំ run ម្ដង ទៀត បាទ hello world 10 បាទ ទី គឺ ការ to string បាទ hello world 10 បាទ ដាក់ clear បាទ អញ្ចឹង នៅ ក្នុង video ទី 2 video បន្តទៀត ខ្ញុំ ធ្វើ ការ បង្រៀន អំពី basic ទូទៅ របស់ ភាសា Swift បាទ អញ្ចឹង សូម អរគុណ សម្រាប់ ការ ទស្សនា ទៅ video នេះ បាទ ជួប គ្នា នៅ ក្នុង video ក្រោយៗ ទៀត បាទ សូម អរគុណ សូម ចុច subscribe ដើម្បី ទទួល បាន នៅ video ថ្មីៗ បាទ សូម អរគុណ